បាទសួស្តីប្រិយមិត្តបាទការប្រកួតសាច់ទី2បាទនៅខាងតារាងហៀហុងបាទក្រេ9បាទ1ទល់នឹង2បាទរវាងសុបប្រមៅបាទម្នាក់ឯងបាទប្រកួតជាមួយនឹងខាងស្រស់បាទជាមួយនឹងហុងកំពង់ធំណាប្រិយមិត្តណាបាទលក្ខខណ្ឌនៃការប្រកួតហ្នឹងគឺខាងសុបប្រមៅគឺ7ម៉ែត្របាទគឺ7ម៉ែត្រខាងក្រោយប្រិយមិត្តណាខាងលីង12ម៉ែត្របាទចំណែកឯខាងស្រស់ជាមួយនឹងហុងកំពង់ធំគឺ12ម៉ែត្រពេញបាទឥឡូវបាទការប្រកួតនេះគឺខាងហុងជាមួយនឹងស្រស់បាទបានមកបន្ទុមុនទៅហើយបាទឥឡូវបាទបានបន្ទុ2ទៅហើយប្រិយមិត្តណាបាទ2ទល់នឹង0បាទខាងស្រស់ជាមួយនឹងហុងកំពង់ធំបាទបាន2មុនហើយប្រិយមិត្តណាបាទឥឡូវបាទសេវានៅតែចេញពីខាងហុងកំពង់ធំបាទចំណែកឯខាងសុបប្រមៅបាទកំពុងតែត្រៀមខ្លួនចាំទទួលសេវាហើយមកហើយបាទទៅពីហុងកំពង់ធំឥឡូវសុបប្រមៅលោតគប់មួយបាទយកបានពីស្រស់ឥឡូវតម្លាក់មុខមួយបាទឥឡូវហុងយកបានសុបប្រមៅកាប់ទៅបាទហុងបាទបែកចេញទៅខាងក្រៅបាទទៅហើយបាទឥឡូវបាទបដូរសេវាទៅខាងសុបប្រមៅបាទបន្ទុនៅពេលនេះគឺ0ទល់នឹង2ដូបាទសូត្របានទៅលើសុបប្រមៅបាទចំណែក2បានទៅលើស្រស់ជាមួយនឹងហុងកំពង់ធំបាទការប្រកួតនេះបាទឥឡូវបាទសេវាចេញទៅហើយបាទទៅខាងហុងមកពីខាងសុបប្រមៅបាទស្រស់យកបានឥឡូវបាទលោតគប់មួយបាទឥឡូវស្រស់ដាក់ទៅវិញឥឡូវសុបប្រមៅបោះមកបាទផុតដៃបាត់ទៅហើយប្រិយមិត្តអើយបាទហុងយកអត់ទាន់ទេបាទឥឡូវបាទបន្ទុខាងសុបប្រមៅបាទមួយហើយប្រិយមិត្តណាបាទមួយបាទទល់ទាំងពីរបាទបាទមួយបានមួយបន្ទុបាទពីរនាក់បានពីរបន្ទុណាប្រិយមិត្តណាពេលនេះបាទឥឡូវបាទសេវាចេញពីសុបប្រមៅបាទឥឡូវបាទហុងដាក់ទៅវិញសុបប្រមៅកាប់មកមួយបាទហុងយកបានសុបប្រមៅមកមួយសាទេបាទស្រស់កាប់ទៅវិញមកពីខាងសុបប្រមៅបែកចេញទៅខាងក្រៅបាទហើយបាទបាទបន្ទុនៅពេលនេះគឺ2ទល់1ដូ ស្មើហាងមើលយកស្មើ ឥឡូវហាងឆេងស្មើនេះហាងឆេងស្មើ ហាងហងស្មើតកែតលេខ បាទឥឡូវបាទសេវាចេញពីខាងហុងបាទឥឡូវបាទធ្វើការសម្រាកបន្តិចសិនណាប្រិយមិត្តណាតោះឥឡូវយើងទៅតាមដានទស្សនាជាបន្តទៀតបាទឥឡូវសេវាចេញពីខាងប្អូនហុងបាទឥឡូវហុងបោះទៅខាងក្រោយបាទយកបានពីសុបប្រមៅបាទហុងបោះទៅខាងឆ្វេងបាទស៊ីបាត់ទៅហើយបាទទៅបីយើងលីង7ម៉ែត្ររបស់ខាងសុបប្រមៅក៏ក៏ក៏ប៉ិតមែនប៉ុន្តែគេឃើញថាបន្ទុនៅពេលនេះគឺឡើង3ឯបាទខាងហុងបាទឥឡូវមកពីខាងសុបប្រមៅបាទហុងដាក់ទៅវិញ ដល់8ត សុបប្រមៅបាទទៅពីខាងហុងសុបប្រមៅមកមួយសាទេបាទឥឡូវស្រស់ដាក់ទៅវិញសុបប្រមៅមកមួយសាទេបាទឥឡូវតម្លាក់ខាងឆ្វេងបាទយកបានសុបប្រមៅតម្លាក់ទៅខាងស្ដាំវិញម្ដងបាទសុបប្រមៅទៅតម្លាក់ឆ្វេងយកបានសុបប្រមៅទៅពីខាងស្រស់បាទតម្លាក់ឆ្វេងមួយសាទៀតបាទឥឡូវបាល់ជ្រុលចេញទៅខាងក្រៅបាទទៅហើយបាទឥឡូវបាទបដូរសេវាទៅខាងសុបប្រមៅបាទបន្ទុនៅពេលនេះគឺ កដោ9ត 3ទល់នឹង1ប្រិយមិត្តណា ហាងឆេងនេះស្មើគេ តើប្រិយមិត្តយើងទៅតាមដានទស្សនាជាបន្តទៀតបាទឥឡូវសបាចេញពីខាងសុពមើមកហើយឥឡូវបាទហុងកាប់ទៅខាងឆ្វេងបាទយកបានសុពមើតម្លាក់ទៅខាងឆ្វេងមួយសាទៀតបាទឥឡូវសុពមើចូលស៊ុបពើមួយបាទយកបានពីហុងចូលស៊ុបពើមួយសាទៀតបាទឥឡូវបាទស្រស់យកម្ដងមកពីខាងសុពមើបាទទៅពីខាងហុងបាទចេញទៅខាងក្រៅបាត់ទៅហើយប្រិយមិត្តបាទចេញទៅខាងក្រៅបាត់ហើយបាទបន្ទុឡើង2ទល់នឹង3ប្រិយមិត្តណា2ទល់នឹង3 ចាយពីនឹងស្ដាដល់ដល់អីទេបាយបាយតែចឹង បាទសុបប្រមៅ2ចំណែកឯខាងហុងជាមួយនឹងស្រស់3បន្ទុតប្រិយមិត្តបាទយើងទៅតាមដានទស្សនាជាបន្តទៀតបាទឥឡូវបាទសុបប្រមៅបាទរៀបនឹងចេញសេវាមកហើយ តាគូនេះគឺអត់បានដាក់លេខវិញ បាទឥឡូវបាទចេញមកហើយបាទឥឡូវស្រស់យកបានបាទបាល់ឯបាទស៊ីសវិសមកគ្រាប់បាត់ទៅហើយបាទឥឡូវឡើង3ស្មើទៅហើយប្រិយមិត្តអើយបាទ3ស្មើបាទសេវាចេញពីខាងបាទសុបប្រមៅបាទឥឡូវបាទសុបប្រមៅស្ទើរជើងបន្តិចបាទឥឡូវបាទបាល់អត់ឆ្លងសំណាញ់ទេបាទបន្ទុ3ស្មើបាទឥឡូវបាទដូរសេវាមកខាងស្រស់ជាមួយនឹងខាងហុងកំពង់ធំបាទការប្រកួតនេះគឺលក្ខខណ្ឌគឺបាទសុបប្រមៅបាទ7ម៉ែត្រខាងក្រោយបាទកាត់5ម៉ែត្រមុខចោលបាទចំណែកឯខាងស្រស់ជាមួយនឹងហុងកំពង់ធំគឺ12ម៉ែត្រពេញប្រិយមិត្តណាបាទឥឡូវបាទសេវាចេញពីខាងហុងកំពង់ធំមកមកហើយបាទឥឡូវហុងបាទតម្លាក់មុខបាទយកបានពីសុបប្រមៅទៅពីខាងស្រស់ម្ដងបាទឥឡូវសុបប្រមៅហុងបាទចេញជួយលូតគប់មួយបាទឥឡូវហុងយកបានបាទបាល់នេះចេញបាត់ក្រហើយបាទប្រិយមិត្តបាទចេញក្រៅហើយបាទឥឡូវបាទបដូរសេវាទៅខាងសុបប្រមៅបាទបន្ទុ3ស្មើ តោះឥឡូវបាទស៊ុបប្រមើបាទចេញសេវាមកហើយទៅពីខាងហុងមកពីខាងស៊ុបប្រមើបាទឥឡូវហុងបាទតម្លាក់ខាងឆ្វេងបាទផុតបាត់ទៅហើយបាទចេញទៅខាងក្រៅហើយបាទឡើងឡើង4ទៅហើយប្រិមិត្តបាទឥឡូវស៊ុបប្រមើនាំមុខវិញហើយណា4 8តឯង បាទឥឡូវបាទស៊ុបប្រមើនាំមុខ4ទល់នឹង3ប្រិមិត្តណា mấy cái đâu thấy á បាទប្រិមិត្តបាទយើងទៅតាមដានទស្សនាជាបន្តទៀតបាទឥឡូវបាទសេវាចេញពីខាងស៊ុបប្រមើបាទឥឡូវនេះបាទបន្ទុស៊ុបប្រមើ4បាទចំណែកខាងស្រស់ជាមួយនឹងខាងហុងគឺ3បន្ទុបាទឥឡូវឡើង5ហើយប្រិមិត្តអើយឡើង5ទៅហើយខាងស៊ុបប្រមើស៊ីសេវាមកគ្រាប់ không không hơi ra sao bố បាទឥឡូវបាទសេវានៅតែចេញពីខាងស៊ុបប្រមើជាបន្តទៀតបាទឥឡូវបាទស៊ុបប្រមើបាទចេញសេវាមកហើយបាទទៅខាងស្រស់ស៊ុបប្រមើដាក់មកបាទឥឡូវស្រស់កាប់ទៅវិញមកពីខាងស៊ុបប្រមើទៅពីខាងសហុងស៊ុបប្រមើមកហុងកាប់ទៅវិញមកពីស៊ុបប្រមើបាទទៅពីខាងហុងស៊ុបប្រមើបាទកាប់ទៅពីខាងហុងបាទស៊ុបប្រមើមកវិញបាទឥឡូវហុងឈូសទៅវិញបាទស៊ុបប្រមើបាទដាក់មួយបាទឆឹកយកអត់ទាន់ទេផុតដៃដល់ហើយបាទប៉ះពីលេ បាទឥឡូវបាទបន្ទុខាងសុពមើបាទ6ទៅហើយបាទ6ទល់នឹង3ណាប្រិមត្តណា6ទល់នឹង3តើឥឡូវបាទសេវាចេញពីសុពមើបាទចេញមកហើយបាទទៅខាងស្រាប់បាទសុពមើលោតគប់មួយបាទចេញទៅក្រៅទៅហើយបាទឥឡូវបដូរសេវាមកខាងហុងជាមួយនឹងស្រស់បាទបន្ទុនៅពេលនេះគឺ3ទល់នឹង6បាទ3បានទៅលើស្រស់ជាមួយនឹងហុងបាទ6បានទៅលើសុពសុពមើ 6ឯតាគាត់ស៊ីស៊ីសេវាប្រហែលគ្រាប់ហ្នឹង បងចាតារាបងចាតារាគាត់ sponsor ហ្នឹងតែដល់ពីគេអត់ ឥឡូវបាទសេវាចេញពីហុងទៅមកពីខាងសុពមើបាទមកទៅពីខាងហុងសុពមើដាក់មកវិញបាទឥឡូវហុងបាទដាក់ខ្សែត្រង់ឥឡូវលួចមួយនៅខាងមុខបាទឥឡូវឈូសទៅខាងស្ដាំមួយបាទឥឡូវមកស្ដាំវិញបាទបាល់ចេញទៅខាងក្រៅទៅហើយបាទឥឡូវបាទបន្ទុឡើង4ទៅហើយបាទ4ទល់នឹង6 xì vậy nè không đâu thế bọn mày cũng ăn បាទឥឡូវបាទសេវាចេញពីខាងហុងទៅហើយបាទឥឡូវស្រស់បាទស្រស់បាក់ដកបាល់ចេញទៅខាងក្រៅបាទទៅហើយប្រិយមិត្តអើយបាទឥឡូវបាទបន្ទុ6 4ដូ6បានទៅលើស៊ុបប្រមើបាទចំណែក4បានទៅលើហុងជាមួយនឹងស្រស់បាទឥឡូវបាទសេវាទាត់ចេញពីស៊ុបប្រមើបាទទៅពីខាងហុងឥឡូវស៊ុបប្រមើហុងកាប់ទៅវិញមកពីខាងស៊ុបប្រមើបាទហុងកាប់ទៅខាងស្ដាំបាទល្អមែនតើបាទមកគ្រាប់នេះ បាទឥឡូវបាទ5 4ទល់នឹង6ដូបាទឥឡូវបាទសវ៉ាចេញពីហុងទៅម្ដង lưng ai làm cho គឺនេះហើយបានលាក់មានលួចតលើរបស់ស្រស់ តប្រិមិត្តយើងទៅតាមដានទស្សនាបន្តទៀតបាទឥឡូវសវ៉ាចេញពីខាងសុពមើទៅពីខាងហុងមកយកបានសុពមើឥឡូវបាទចេឥឡូវស្រស់បាទមកពីខាងសុពមើបាទឥឡូវហុងដាក់ទៅវិញមកពីខាងសុពមើបាទឥឡូវហុងកាប់ទៅខាងឆ្វេងយកបានបាទកាប់ប្រច្រាស់មកវិញហុងកាប់ទៅវិញមកពីខាងសុពមើបាទដាច់ចកេះហុងបាត់ទៅហើយប្រិមិត្តអើយបាទ បាទឥឡូវបាទចំបន្ទូនៅពេលនេះបាទ6 4នៅប្រិមត្តណាដូរសេវាទៅខាងសុពមើ ហើយយឹកឥឡូវមើលណាតែឥឡូវ9ទៅ9ណាតោះ បាទឥឡូវបាទសេវាចេញពីខាងសុពមើឥឡូវស្រស់បាទផ្ដួលខ្លួនយកមួយយកបានសុពមើបាទតម្លាក់ខ្សែត្រង់មួយនៅយកបានសុពមើតម្លាក់កាប់ទៅខាងស្ដាំមកយកបានតម្លាក់ទៅខាងស្ដាំមួយសាទៀតបាទសុពមើនៅតែយកបានឥឡូវតម្លាក់ស្ដាំទៀតបាទសុពមើយកបានកាប់ទៅខាងឆ្វេងម្ដងល្អើជើងទៅហើយបាទសុពមើយកអត់បានទេ បាទឥឡូវបាទ4ទល់នឹង6ដូបាទសបាចេញពីខាងហុងម្ដងតបប្រិមិត្តបាទឥឡូវបាទយើងឃើញថាបាទហុងហុងជាមួយនឹងខាងស្រស់នេះបាទឈរចាំហើយចំណែកខាងស៊ុបពមើវិញឥឡូវក៏ទៅហក់នៅអង្គុយទៅហក់បាទឲ្យគេបក់បាទ sponsor របស់ខាង sponsor របស់ខាងស៊ុបពមើបាទកំពុងតែបក់ឲ្យស៊ុបពមើហើយណា បាទឥឡូវបាទសេវាចេញដល់ហើយបាទប៉ុន្តែអត់ទេអត់ទាន់ត្រៀមខ្លួនទេប្រិមត្តអត់ទាន់ត្រៀមខ្លួនទេបាទហាងសុពមើអត់ទាន់ត្រៀមខ្លួនទេបាទឥឡូវឲ្យចេញសេវាទៅមួយសាទៀតបាទបន្ទុ4ទល់នឹង6ណាប្រិមត្តណាបាទឥឡូវ4បានទៅលើហុងជាមួយនឹងស្រស់បាទឥឡូវតាមដានទស្សនាការប្រកួតតែម្ដងទៅបាទបាល់នេះចូលទៅហើយបាទបាល់នេះស៊ីកែងកៅបាទបាទបន្ទុនៅពេលនេះបាទ5ទៅហើយបាទខាងស្រស់ជាមួយនឹងហុងបាទ5ទល់នឹង6 បាទការប្រកួតនេះគឺ1ទល់នឹង2បាទ បាទឥឡូវសេវាចេញពីហុងមកពីខាងឥឡូវបាទឡើងទៅពីខាងហុងមកថាទៀតបាទឥឡូវសុបប្រមើមកបាទទៅពីខាងហុងឥឡូវនេះបាទសុបប្រមើសុបប្រមើមិនត្រឹមតែលើសំណាញ់ទេបាទឈូសក្រោមសំណាញ់តែម្ដងបាទឥឡូវ6ស្មើហើយបាទបន្ទុកនៅពេលនេះបាទ6ស្មើហើយ និយាយទៅដាក់តាមចូលណាដាក់តាមចូលចូលដៃគាត់ឃើញតាមចូល បាទឥឡូវបាទទស្សនាការប្រកួតជាបន្តទៀតបាទហុងចេញមកហើយមកពីខាងសុបប្រមើសុបប្រមើដាក់មួយបាទទៅពីខាងហុងសុបប្រមើមកខ្សែត្រង់មកហុងកាប់បានមកម្សាទៀតបាទសុបប្រមើយកអឺហុងយកបាននៅសុបប្រមើដាក់មកទៀតកាប់ពីហុងតាក់សំណាញ់ទៅហើយបាទឥឡូវបាទបដូរសេវាទៅខាងសុបប្រមើបាទបន្ទុក6ស្មើដូរបាទសេវាចេញពីខាងសុបប្រមើបាទឥឡូវដល់សុបមើចេញសេវាមកហើយបាទភ្ញាក់បាត់ទៅហើយបាទស្រស់បាទឥឡូវបាទសេវាពេលនេះបាទស៊ីមកគ្រាប់ទៅហើយបាទខាងសុបមើបាទឥឡូវបាទសុបមើឡើងនាំមុខវិញហើយបាទ7ទល់នឹង6ទៅហើយប្រិយមិត្តណាតោះឥឡូវយើងទៅតាមដានទស្សនាការប្រកួតជាបន្តទេបាទឥឡូវបាទខាងសុបមើបាននាំមុខមួយហើយណា7 6ឥឡូវទៅពីខាងស្រស់បាទឥឡូវសុបមើដាក់មកវិញបាទឈូសទៅពីខាងហុងសុបមើមកម្សាទេឥឡូវស្រស់ចេញជួយសុបមើមកឥឡូវហុងកាប់ទៅវិញសុបមើដាក់មកហុងឈូសទៅវិញមកពីខាងសុបមើបាទឥឡូវហុងបាទបំផ្លោងឡើងទៅលើមួយសិនបាទឥឡូវកាប់មកពីខាងសុបមើបាទឥឡូវខាងហុងសុបមើឈូសឡើងមកមួយទៅពីខាងហុងឥឡូវបាទទៅមកពីខាងសុបមើទៅពីខាងហុងបាទយកបានសុបមើទៅខាងឆ្វេងបាទកាប់ច្រាស់មកវិញទៅខាងស្ដាំបាទតាក់សំណាញ់បាទល្អមែនតើបាទធ្វើឲ្យសុបមើដាច់ចកេះបាទលោតយកអត់ទាន់ទេបាទឥឡូវបាទបន្ទុក6 7ដូតប្រិមិត្តយើងទៅតាមដានទស្សនាជាបន្តទៀតបាទឥឡូវសេវាចេញពីខាងហុងអាយ៉ាស៊ីសេវាមកគ្របដោយបន្ទុកបាទប្រិមិត្តណាអាយ៉ាយ៉ាងម៉េចទេអត់ដល់ទេប្រិមិត្តបាទឥឡូវហុងអត់អស់ចិត្តទេបាទឥឡូវអត់ទៅអត់មើលអត់មើលអត់មើលបាទយ៉ាងម៉េចទៅហើយបាទឃើញតែបាល់នេះអត់ដល់មែនប្រិមិត្តបាទខ្ញុំមើលឃើញដល់បាទជាស្រ័យប្រិមិត្តណាបាទហក់សម្បីតែកីឡាករហុងបាទក៏គាត់មិនអស់ចិត្តដែរគាត់សង្កត់ទៅមើលបាទដើម្បីបញ្ជាក់ឲ្យបានកាន់តែច្បាស់ព្រោះមើលពីនេះទៅវាឃើញចូលបាទដូចភ្នែកខ្ញុំដែរបាទឥឡូវបាទដូរសេវាទៅខាងសុបប្រមើជាអ្នកចេញសេវាម្ដងបាទបន្ទុកនៅពេលនេះ7ទៅនឹង6បាទ7គឺសុបប្រមើបាទ6បានទៅលើស្រស់ជាមួយនឹងហុងឥឡូវទៅហើយបាទមកពីខាងសុបប្រមើបាទយកបានពីហុងសុបប្រមើមកម្សាទេបាទហុងបាទចាក់ទៅខាងឆ្វេងយកបានសុបប្រមើចាក់ទៅខាងឆ្វេងម្សាទៀតបាទយកបានសុបប្រមើចាក់ទៅខាងស្ដាំវិញបាទយកបានសុបប្រមើឥឡូវស្រស់បាទតម្លាក់ចូលកដាលមួយបាទយកបានសុបប្រមើលោតគប់ឆ្វេងមួយយកបានសុបប្រមើដាក់ចូលកដាលមួយបាទឥឡូវសុបប្រមើបាទយកបានពីហុងសុបប្រមើមកតម្លាក់មុខមួយបាទឥឡូវស្រស់បាទដាក់មកបោះទៅខាងឆ្វេងបាទយកបានពីហុងគប់មកខាងឆ្វេងចេញទៅខាងក្រៅទៅហើយបាទជ្រុលដៃបន្តិចបាទសុបប្រមើបាទឥឡូវបាទសេវាពេលនេះបាទបដូរមកខាងខុងជាមួយនឹងស្រស់បាទបន្ទុកគឺ6ទល់នឹង7ដូបាទសូមជម្រាបជូនមកដែរបាទ6បានទៅលើស្រស់ជាមួយនឹងហុងបាទ7បានទៅលើសុបប្រមើប្រិមត្តណាតោះបាទបាទតោះឥឡូវប្រិមិត្តបាទយើងទៅតាមដានទស្សនាបន្តទៀតបាទឥឡូវបាទទម្លាក់មួយខាងមុខមួយបាទកាប់ទៅច្រាស់ឥឡូវបាទមកខ្សែត្រង់បាទឥឡូវយកបានពីហុងសុបប្រមើមកផ្សារទៀតកាច់កទៀតទៅហើយប្រិមិត្តបាទស៊ីហើយបាទឥឡូវនេះបាទយើងឃើញថាបដូរសេវាទៅខាងសុបប្រមើវិញម្ដងបាទបន្ទុកនៅពេលនេះគឺ7ទល់នឹង6ដូតប្រិមិត្តយើងទៅតាមដានទស្សនាបន្តទៀតណាប្រិមិត្តណាបាទឥឡូវបាទប៊ីសតាំងស៊ីសេវាអូស៊ីបាត់ទៅហើយប្រិមិត្តអើយបាទឥឡូវឡើង8ដូលីងហើយប្រិមិត្តណា8ដូលីងបាទឥឡូវបាទសុបប្រមើកំពុងធ្វើដំណើរមកខាងទីនេះបាទគឺដូលីងគ្នាហើយបាទ8ទល់នឹង6តបប្រិមិត្តបាទយើងទៅតាមដានទស្សនាជាបន្តទៀតបាទប្រិមិត្តណាបាទគឺឥឡូវនេះ បាទបាទបាទ8 6 ឥឡូវបាទសេវាចេញពីខាងសុបមើទៅតម្លាក់មុខមួយបាទឥឡូវហុងយកបានសុបមើកាប់មកបាទយកបានពីសោះទៅពីខាងសុបមើផ្សារទេបាទឥឡូវហុងតម្លាក់មួយបាទសុបមើផ្ដួលខ្លួនយកមកពីខាងហុងបាទឥឡូវបាទយកបានសុបមើឥឡូវគប់មួយសាទៀតលោតអត់តាន់ទេប្រិយមិត្តបាទល្អមែនតើមកគ្រាប់នេះប បាទឥឡូវបាទបន្ទុក8 6ដូរបាទសេវាចេញពីខាងស្រស់ជាមួយនឹងហុងម្ដងបាទប្រិមត្តបាទសេវាចេញពីស្រស់ទៅហើយបាទឥឡូវមកពីខាងបាទឥឡូវទៅពីខាងសុពមើមកពីខាងហុងទៅពីសុពមើបាទហុងឈូសមកវិញទៅបាទតម្លាក់មុខមួយបាទឆ្លងបាទល្អមែនតើសុពមើតម្លាក់មុខមកសាទេបាទឥឡូវហុងតម្លាក់មុខវិញបាទយកបានសុពមើឥឡូវបាទកាប់ទៅច្រាស់មកបាទយកបានពីសុពមើឥឡូវស្រស់មកវិញហើយសុពមើចាប់ផ្ដើមចេញក្បាច់មកវិញហើយឥឡូវសុពមើបោះឡើងទៅលើមួយបាទចេញទៅក្រៅបាត់ទៅហើយប្រិមត្តណា បាទឥឡូវបាទបន្ទុកឡើង7ទល់នឹង8ឥឡូវសេវានៅតែចេញពីខាងស្រស់ជាមួយនឹងហុងដដែលបាទប្រិមត្តបាទសេវាចេញពីខាងស្រស់ទៅពីខាងសុពមើឥឡូវហុងឈូសមកវិញសុពមើកាប់ទៅឥឡូវមកពីខាងបាទស្រស់បាទទៅពីខាងសុពមើឥឡូវស្រស់កាប់ឥឡូវហុងកាប់វិញបាទសុពមើកាប់ទៅមកពីខាងហុងទៅពីខាងបាទសុពមើបាទទម្លាក់ពីខាងហុងមួយបាទយកបានកាប់ប្រច្រាស់មួយបាទហុងនៅតែយកបាន សុពមើកាប់ច្រាស់វិញបាទឥឡូវបាទស្រស់បាទលូតទៅយកអត់តាន់ទេប្រិមត្តទេបាទបន្ទុនៅពេលនេះគឺអឺ8ទល់នឹង7ដូរប្រិមត្តណា មើលអាចដាច់ទៅណាគូនេះអូខេបងបងដល់ដៃមើលអត់ដឹងទៅតាមិនណា បាទឥឡូវបាទសេវាចេញពីខាងសុពមើតោះប្រិមត្តយើងទៅតាមបានទស្សនាបន្តទេបាទឥឡូវមកពីខាងហុងសុពមើកាប់ទៅមកពីខាងស្រស់បាទឥឡូវបាទហុងមកវិញសុពមើបាទតម្លាក់ទៅខាងក្រោយបាទឥឡូវបាទស្រស់បាទបែកចេញទៅខាងក្រៅហើយបាទឥឡូវបន្ទុកឡើង9ទល់នឹង7បាទឥឡូវបាទសេវាចេញពីខាងស៊ុបមើបាទតម្លាក់មុខមួយបាទយកបាន ទៅពីខាងស៊ុបមើបាទស្រស់បាទបែកហើយបាទចេញទៅខាងក្រៅបាទទៅហើយបាទឥឡូវបន្ទុកឡើង10ហើយបាទខាងស៊ុបមើបាទឥឡូវ10ទល់នឹង7នៅប្រិមត្តណាបាទខាងស្រស់ជាមួយនឹងហុង7បន្ទុកបាទស៊ុបមើគឺ10បន្ទុកតោះឥឡូវបាទសេវាចេញពីខាងស៊ុបមើបាទបន្ទុកពេលនេះឡើង10ទៅហើយប្រិមត្តណា បាទឥឡូវបាទសេវាចេញពីសុពមើឥឡូវបាទហុងបាទតម្លាក់មកមួយបាទបាល់ចេញទៅខាងក្រៅបាទស៊ីសេវាមកគ្របទៅហើយបាទឥឡូវ11ទល់នឹង7ដែរបាទឥឡូវបាទសេវានៅតែចេញពីសុពមើទៅដែរឥឡូវហុងកាប់មកបាទទៅសុពមើបាទហុងតម្លាក់មកមួយបាទឥឡូវសុពមើទៅឈូសឡើងទៅវិញបាទមកពីខាងស្រស់បាទឥឡូវទៅសុពមើមកពីខាងហុងម្ដងបាទសុពមើតម្លាក់ទៅខាងស្ដាំឥឡូវបាទស្រស់ចេញជួយឥឡូវលោតគប់មួយបាទអត់ចំគោលដៅទេចេញទៅខាងក្រៅ បាទឥឡូវបាទបន្ទុកគឺ7ទល់នឹង11ដូរបាទសេវាចេញពីខាងអឺអូនស្រស់ជាមួយនឹងហុងបាទឥឡូវបាទសេវាចេញពីហុងបាទឥឡូវបាទសុពមើសុពមើឈូសទៅខាងស្ដាំបាទហុងយកបានបាល់ចេញទៅខាងក្រៅបាទទៅហើយបាទយករៀងជ្រុលដៃបន្តិចបាទបាល់ចេញទៅខាងក្រៅសេវាដូរមកខាងសុពមើបាទបន្ទុកនៅពេលនេះគឺ11ទល់នឹង7ណាសេវាចេញពីខាងសុពមើ ឥឡូវស៊ុបប្រមើចេញហើយបាទឥឡូវស្រស់បាទតម្លាក់មុខមួយបាទយកបានស៊ុបប្រមើបាទឥឡូវហុងចេញជួយស៊ុបប្រមើហុងឈូសឡើងមកលើមួយស៊ុបប្រមើតម្លាក់មុខឥឡូវបាទបោះមកខាងក្រោយបាទនៅតែយកបានស៊ុបប្រមើឥឡូវបោះមកខាងក្រោយមួយទៀតបាទឥឡូវស៊ុបប្រមើបាទផ្ដួលខ្លួនបាទអត់អីទេបាទផ្ដួលខ្លួនយកអត់របួសទេប្រិមត្តបាទបន្ទុកនៅពេលនេះគឺ7ទល់នឹង11ដូរបាទសេវាចេញពីខាងហុងនិងស្រស់ បាទប្រិមត្តបាទយើងទៅតាមដានទស្សនាជាបន្តទៅបាទបន្ទុកពេលនេះបាទគឺអឺ11ទល់នឹង7បាទឥឡូវបាទតាក់សំណាញ់ទៅហើយបាទកំពុងតែរបាទបន្ទួតបានផងបាទតាក់សំណាញ់ស្រួលស្រួលយ៉ាងនេះបាទឥឡូវសេវាបដូរមកខាងសុពមើបាទសុពមើបាទ11ប្រិមត្តណាបាទចំណាយឯ7បានទៅលើស្រស់ជាមួយនឹងហុងឥឡូវមកហើយបាទទៅពីខាងសុពមើមកពីខាងហុងសុពមើទម្លាក់ទៅខាងស្ដាំមកយកបានពីហុង ឥឡូវបាទតម្លាក់មុខមួយបាទយកបានពីខាងអឺស្រស់បាទបាល់នេះបាទយ៉ាងម៉េចទៅហើយបាទបាល់នេះបាទបាល់នេះចំខ្សែប្រិមត្តណាចំខ្សែប្រិមត្តណាបាទបាល់ចំខ្សែបាទឥឡូវបាទបដូរសេវាទៅខាងហុងជាមួយនឹងស្រស់ទៅហើយប្រិមត្តបាទបន្ទុក11 7ដដែលទេបាទឥឡូវសេវាចេញពីខាងហុងមកទៅពីខាងចេះមកពីខាងហុងមើតម្លាក់មុខមួយបាទយកបានពីស្រស់ មើតម្លាក់ទៅខាងឆ្វេងបាទឥឡូវហុងដាក់មកវិញ ទៅខាងស្ដាំម្ដងបាទហុងបាទកាប់ចូលកដាលទៅខាងឆ្វេងបាទយកមកវិញទៅខាងឆ្វេងមួយសារទៀតបាទឥឡូវហុងដាក់មកវិញទៅបាទតម្លាក់មុខហុងបាទហុងកាប់ច្រាស់មួយបាទឥឡូវតម្លាក់មុខមួយបាទឥឡូវស្រស់បាទបោះមកខាងក្រោយបាទនៅតែយកបានពីស៊ុបមើបោះខាងក្រោយមួយសារទៀតបាទចេញផុតទៅហើយប្រិមិត្តបាទចេញផុតបាត់ទៅហើយ បាទឥឡូវបាទយើងឃើញថាបាទស៊ុបប្រមើពេលនេះបាទគឺប្រហែលជាចង់ដាច់ទឹកហើយបាទ11ទល់នឹង7ដូរសេវាមកខាងស៊ុបប្រមើតោះប្រិមិត្តយើងទៅតាមដានទស្សនាជាបន្តទេបាទឥឡូវសេវាចេញពីខាងស៊ុបប្រមើស៊ុបប្រមើកាប់ទៅហងមកវិញកាប់ទៅពីខាងស៊ុបប្រមើបាទហងបាទតាក់សំណាញ់បាត់ទៅហើយបាទគួរឲ្យសោកស្ដាយមែនតើប្រិមិត្តបាទឥឡូវសេវានេះបាទចេញពីខាងបាទស៊ុបប្រមើជាបន្តទៅបាទទុឡើង12ណាប្រិមិត្ត12ទល់នឹង7 បាទ12បានទៅលើសុពមើបាទចំណែក7បានទៅលើហុងជាមួយនឹងស្រស់បាទឥឡូវបាទសេវាចេញពីសុពមើបាទតម្លាក់ខ្លីៗមកទៅខាងសុពមើបាទហុងមកវិញឥឡូវតម្លាក់មុខមួយបាទយកបានពីហុងកាប់មួយសារទេបាទឥឡូវហុងដាក់មកវិញឥឡូវតម្លាក់មុខវិញឥឡូវហុងបាទបោះមកខាងក្រោយបាទទៅខាងសុពមើមកពីខាងហុងទៅពីខាងសុពមើឥឡូវមកពីខាងហុងបាទឥឡូវតម្លាក់ខាងក្រោយមើលឲ្យហុងយកបាន អត់អីអត់អីខ្ជិលបងកុំឲ្យទឹះកុំឲ្យទឹះទៅប្រកាក់ប្របាក់ប្រកែកគ្នា ធ្លាក់ឯណាចាញ់ហើយគេជាងកាមេរ៉ាឡើងចិត្ត អត់អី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 អាជាតោះអធិស្ឋានប្រិមិត្តបាទលើកកាមេរ៉ារត់មួយហើយ ទីខ្លាំងលៀបគាត់ខ្លាំងផ្ទះផ្ទះបាទ តោះប្រិមិត្តបាទយើងទៅតាមដានទស្សនាបន្តទេបាទឥឡូវសេវាចេញពីខាងបាទសុបប្រមើហើយសុបប្រមើឈូសទៅមួយបាទឥឡូវបាល់បាទចូលបាទទៅហើយបាទឥឡូវបន្ទុះឡើង14ណាសុបប្រមើបាទ14មុនហើយបាទបាទ14ទល់នឹង7ណាប្រិមិត្តណាបាទឥឡូវបាទសេវាចេញពីខាងសុបប្រមើ បាទឥឡូវបាទសិតភ័ញគ្រាប់ទី1បាទរបស់សុបប្រមើធ្វើបានសម្រេចដែរឬទេបាទឥឡូវមកពីខាងហុងបាទតម្លាក់មុខមួយបាទយកបានពីខាងហុងទៅពីខាងសុបប្រមើបាទយកបានបែកចេញទៅខាងក្រៅដែរបាទឥឡូវសាច់បាត់ទៅហើយប្រិមត្តបាទហើយលើបាទសុបប្រមើបានទទួលបានជ័យជំនះដោយបន្ទុបាទ15ទល់នឹង7បាទឥឡូវការប្រកួតនេះបានដល់ទីបញ្ចប់ហើយសូមអរគុណបាទសូមគោរពលា។